បាទខ្ញុំសូមញោមបដារអារម្មណ៍ទាំងអស់គ្នាញោមណាញោមពីដើមមករកព្រះដើម្បីចាប់ផ្ដើមថ្ងៃនេះជាថ្ងៃសុខ15កើតខែភក្រវឌ្ឍឆ្នាំពកអត្តសកពុទ្ធសករាជ2560ត្រូវនឹងថ្ងៃទី16ខែកញ្ញាគ្រិស្តសករាជ2016ជាថ្ងៃសិលថ្ងៃឧបោសថសិលហើយក៏ជាថ្ងៃចាប់ផ្ដើមបុណ្យភ្ជុំបិណ្ឌដែរជាធម្មតាមុននឹងដល់ពេលកាន់បិណ្ឌដល់ថ្ងៃកាន់បិណ្ឌគឺត្រូវសួតមួនប្រគេនពេទ្យៈដល់ព្រះសង្ឃបាននឹងស្ដាប់ធម៌ទេសនាជាតាមបានស្គរជាហូហើយនៅពេលល្ងាចណាពីថ្ងៃនេះចាំជាថ្ងៃសិលផងហើយញាតិញោមក៏មានសទ្ធាជ្រះថ្លាជួយមករក្សាសិលធ្វើទាននិងភាវនាព្រមទាំងឧទ្ទិសកុសលជូនដល់បុព្វការីជួនរបស់ញោមផងដែរហើយចាត់ទុកថាជាថ្ងៃភ្ជុំបិណ្ឌថ្ងៃចាប់ផ្ដើមនៃបុណ្យភ្ជុំបិណ្ឌបុណ្យកាន់បិណ្ឌហ្នឹងចំពោះយេតយងពុទ្ធបរិស័ទទាំងអស់សង្កត់ចិត្តចំពោះគុណប្រពុតគុណប្រធានគុណប្រសងហើយនឹងនមស្ការសូមធររំលឹកគុណព្រះរតនត្រ័យព្រមទាំងធ្វើទានរក្សាសិលនិងភាវនាបានស្គាល់ទិសជូនទៅដល់អស់លោកទាំងអស់ដែលបានរណការកន្លងទៅបព្វការីជួនរបស់ញោមនិងបព្វការីជួននៃវត្តជោតនារាមរបស់យើងព្រមទាំងវីរៈនារីវីរៈសមណៈព្រះបរោះរបស់យើងដែលពលីជីវិតដើម្បីជាតិដើម្បីសាសនាទាំងក្នុងនិងក្រៅប្រទេសសូមយងតាមចិត្តដើម្បីយកបុណ្យកុសលញោមកំពុងធ្វើទិសជូនទៅដល់អស់លោកទាំងអស់ក្នុងផងព្រមទាំងសពសត្វប្រថាបុណ្យទាំងឡាយកាលពីយើងបានធ្វើហើយជាបាបវេដោធំបាបចិត្តឲ្យធំមកទៅលាយចែកទៅដល់អ្នកដទៃច្រើនបុណ្យកាន់តែច្រើនដូចយើងឲ្យធូបកាន់តែយើងឲ្យធូបឲ្យទៀនច្រើនភ្លឺកាន់តែខ្លាំងបាទចឹងជម្រាបពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសូមអនុមោទនា1 2 3បានចេញគួយតាមសម្រួលអរសូមអនុមោទនាត្រេកអរចំពោះបុណ្យកុសលញាតិញោមគ្រប់រូបដែលមានសទ្ធាជ្រះថ្លាបានជួយមកខ្លះមកពីឆ្ងាយខ្លះមកពីចិត្តយោមសិទ្ធីចេញមកពីស្រុកខ្មែរណាកូនយោមនៅណារងាវិញទៅមកដែរទៅស្រុកខ្មែរទៅកាលពីឆ្នាំទៅមកបានមិនចូលពេទ្យចូលពេទ្យអត់ពីទៅចេញនៅណារងាវិញនៅយកឯណាតោះយោមចេញមកពីស្រុកខ្មែរចេញមកពីឃ្វីនមកជាមកពីវសញ្ញា
ជាមកពីប្រងទាំងអស់គ្នាមានសទ្ធាជ្រះថ្លាដើម្បីធ្វើទានរក្សាសិលនិងភាវនាថ្ងៃនេះជាថ្ងៃសិលផងជាថ្ងៃកាន់បិណ្ឌជុំបិណ្ឌផងអញ្ចឹងយើងក៏ទៅបរិស័ទតែចំណឹកឃើញទៅដល់យេតាបៃតាជាដូនយេតាយេតិកាទាំងប្រពីសណ្ដានរបស់យេយូមដែលបានបាក់បែកចែកឋានទៅកាន់លោកខាងមុខយូរឆ្នាំក្តីថ្មីថ្មីនោះក្តីចង្ហើយគុណរបស់លោកទាំងអស់នៅជាមួយនឹងយើងពិតមែនតែគាត់ស្លាប់ទៅមែនប៉ុន្តែអំពើល្អរបស់គាត់យើងមិនដែលបំភ្លេចចោលទេយើងតែងតែនឹកឃើញហើយមិនត្រឹមតែនឹកឃើញនៅអំពើល្អរបស់គាត់គឺថារូបរាងគាត់ពណ៌សម្បុរគាត់មុខមាត់គាត់ក៏យើងចាំមិនដែលភ្លេចនៅក្នុងជីវិតរបស់គាត់និងជីវិតរបស់យើងយើងយកចាំហើយបានជាអ្នកខ្លះស្លាប់ទៅកាលជាទេវតានៅតែស្គាល់កូនចៅញាតិមិត្តណាយកនៅតែតាមថែរក្សាចាំឲ្យបានជាញាតិញោមខ្លះពេលជួយមកវត្តឬក៏ពេលទៅណាមកណាឲ្យធូបឲ្យទៀននឹងតែគិតនឹកទៅដល់ថាពុកម្ដាយយាយតាទៅបីនៅទីណាសូមទទួលផលបុណ្យហើយសូមថែរក្សាកូនចៅផងណាញោមណាអឺដូចជាញោមរៀងណារងបានប្រាប់រឿងអាត្មាមិញដូចនៅថ្មីថ្មីច្បាស់ច្បាស់ណាញោមក៏ញោមចាំសៀងក៏ស្លាប់ទៅ72ឆ្នាំហើយគាត់នៅតែតាមមើលញោមណារងនៅតាមញោមធ្វើអីក៏គាត់ដឹងធ្វើអីក៏គាត់ដឹងណាញោមមកបយោសោកមកបយោសោកថាចេះថាចុះហើយឬគាត់រៀបចំធ្វើបុណ្យកឋិនមានចាំធ្វើបុណ្យកឋិនអ្នកថាគាត់ស្លាប់ទៅហើយគាត់ចេះធ្វើបុណ្យកឋិនឯគាត់ណាញោមអាត្មាបយោសោកប្រាប់ញោមថាមិនក៏ភ្លេចឈ្មោះគាត់ទៅហើយមិនក៏ដាក់ឈ្មោះគាត់ផងគាត់យកបច្ច័យមកឲ្យកាន់សិតទៅ100ដុល្លារណាញោមដូច្នេះជាស្ដែងណាជារឿងវិលវត្តសង្សារស្លាប់ការកើតស្លាប់ណាញោមយើងជាប់ទំពាក់តេតឹងគ្នានឹងមិនដឹងជាប្រមាណជាតិបានកំណើតគ្រប់អំអស់សម្បីជាព្រះសម្មាសម្ពុទ្ធក៏លោកមិនដឹងថាចាប់ដើមពីពេលណាតែលោកដឹងពេលវាចប់ហ្នឹងញោមណាពីចំពោះយើងវិញមិនដឹងចប់នៅពេលណាទេញោមណាញោមណាចេះតែធ្វើអំពើល្អដើម្បីឲ្យរួចផុតអំពីទុក្ខទៅប៉ុន្តែអ្នកដែលប្រាថ្នារួចផុតអំពីភពហ្នឹងវាតិចញោមហើយប្រាថ្នារួចផុតអំពីភពនោះការធ្វើអំពើបុណ្យដើម្បីឲ្យរួចផុតអំពីភពនោះក៏មិនងាយបានអញ្ចឹងវាពិបាកណាស់ញោមណាពិបាកធ្វើបុណ្យណាស់ពិបាកជាងធ្វើស្រែចម្ការទៀតញោមណាពិបាកធ្វើបុណ្យពិបាកអប់រំកាយពិបាកអប់រំចិត្តពិបាកអប់រំវាចាជួនកាលយើងមានបច្ច័យបើអ្នកដទៃមកឲ្យយើងធ្វើបុណ្យទៀតក៏មានពិបាកមែនតើណាញោមណាជាការមានលុយមានកាក់មានទ្រព្យសម្បត្តិគ្មានអ្នកធ្វើបុណ្យទៀតណាញោមមានអ្នកទទួលមានអ្នកឲ្យមានអត់មានអ្នកទទួលជាការញាតិញោមធ្វើបុណ្យរើសលោកបាទរើសលោកតើឡើយលោកចេះលោកចង់បានធ្វើបុណ្យជាមួយ
តាញាតិញោមចាស់ញាតិញោមចាស់បានធ្វើបុណ្យជាមួយតរអ្នកឌីងអ្នកនោះបានធ្វើបុណ្យជាមួយចាំត្រូវអត់ញោមបាទក៏តែកណ្ដាលបាទព្រះស្ដីនៃព្រះសមាសំពុតហ្នឹងឲ្យយើងរើសលោកចឹងអត់ទេញោមអត់ទេបងបាទបាទព្រះស្ដីនៃព្រះសមាសំពុតព្រមគ្រូនៃយើងបើយើងរើសលោកក៏អត់មានខុសហើយដែរញោមហើយបើយើងមិនរើសក៏អត់មានខុសហើយដែរញោមណាអូហើយជារឿងពិតនៅក្នុងជីវិតយើងសពថ្ងៃយើងតែងតែចង់បានណាញោមចង់បានចង់បានយ៉ាងម៉េចចង់បានដល់ចង់បានចេះចង់បានចុះចង់បានខុសគ្នាណាតែដល់ពេលយើងចង់បានយើងជ្រើសរើសណាញោមយើងជ្រើសរើសចេះយើងជ្រើសរើសចុះចឹងទៅណាដើម្បីឲ្យសម្រេចបំណងចង់បានរបស់យើងហ្នឹងបាទបានដល់ពេលជ្រើសរើសតាមពេលទៅវាមើលទៅឃើញថាគ្មានណាល្អសោះណាញោមមើលទៅឃើញថាមិនល្អស្រុកសេចក្តីមកដូចជាមានតែខ្លួនឯងដល់តែម្នាក់ញោមណាបាទនឹងពិបាកដែរញោមណាចឹងហើយបានជាមានជម្រើសមួយទៀតថាធ្វើបុណ្យធ្វើទានរក្សាសិលភាវនាហ្នឹងគឺថាបងញាតិញោមជ្រះថ្លាជាមួយនឹងអ្នកណាគឺធ្វើបុណ្យជាមួយអ្នកនឹងបើសិនជាមិនជ្រះថ្លាធ្វើបុណ្យយ៉ាងម៉េចកើតញាតិញោមបើយើងបង្កើតឲ្យមានការមិនជ្រះថ្លាហ្នឹងវាចេះតែមិនជ្រះថ្លាហើយញោមបុត្រហោថាមនុស្សម្នាក់ម្នាក់នេះកើតមកវាតែមានខុសមានត្រូវណាញោមខុសហើយត្រូវនៅជាមួយគ្នាបាបហើយបុណ្យនៅជាមួយគ្នាប៉ុន្តែបើយើងសម្លឹងមើលឃើញតែបាបមើលឃើញតែខុសនេះឃើញតែខុសវាអត់ឃើញត្រូវអត់ឃើញបុណ្យណាញោមវាឃើញតែខុសចឹងណាអូហើយដល់ពេលយើងសម្លឹងមើលឃើញតែបុណ្យវាឃើញតែបុណ្យឃើញតែត្រូវអត់ឃើញខុសចឹងញោមបើបើតាមពិតវានៅជាមួយគ្នាណាប៉ុន្តែពេលយើងរើសទៅវាឃើញតែម្ខាងដូចយើងរែងកអីហ៎រែងកទៅអាកទួកហ្នឹងវាចេះថាហូរចេញមកទីផុតនៅកអីញោមយើងរែងចឹងប៉ុន្តែបើយើងរែងវាឃើញទាំងអស់នៅជាមួយណាទីកទួកឃើញតាមឃើញកឃើញស្រូវឃើញឃើញទាំងអស់ញោមណាបាទឥឡូវថាយើងចង់ដាំបាយយកស្រូវទៅដាំបាយដាំកាលក៏ឡើយយើងកហើយញោមណាបានរែងបានស្អាតទៅបានយើងដាំបាយបានប៉ិនវាយើងចង់យកទាំងអស់អាហ្នឹងក៏បានបន្តែយកទៅដាំបាយដែរញោមណាអញ្ចឹងសូមចម្រើនពរញាតិញោមថាបើសិនជាយើងជ្រើសរើសរករបស់អ្វីមួយឲ្យត្រូវនឹងចិត្តយើងវាមិនងាយឲ្យត្រូវនឹងព្រះពុទ្ធសាសនា 100% ត្មងក៏វាមិនងាយណាញោមហើយការជ្រើសរើសនឹងទៀតសោតក៏ត្រូវមានការចេះដឹងដែរតែអត់ចេះដឹងទៅរើសហ្នឹងរើសមិនឃើញញោមហ៎រើសឃើញល្អឃើញអាក្រក់ទៅយើងចេះដឹងដើម្បីចេះដឹងទៅរៀនញោមដូចជាញោមរែងកអញ្ចឹងរែងកមានអីខ្លះញោមរែងកត្រូវមានចង្អេរត្រូវមានកញ្ច្រែងញោម
ចង់ព្រៃអស់ហើយចង់ព្រៃអស់ហើយបាទអរគុណឃើញនៅក្នុងផ្នែកឃើញនៅក្នុងចិត្តប៉ុន្តែវាអត់វាអត់ចាំពាក្យវាភ្លេចទេយយូរទៅតែច្រែងចឹងអេសម្រាប់រែងយល់ណាបាទហើយចាំច្រែងសម្រាប់រែងចាំហើយដល់អោមផាញ់រែងហ្នឹងតោះតែចេះទៀតណាតោះចេះយល់អត់ចេះទៅកើតមកមកមកតែមកដុំកណានៅកូនរៀនដំបូងមិនដល់ហើយតោឲ្យស្លេចហើយយូរទៅចេះស្រីនៅស្រីទៅកូនដល់ខ្លួនអញ្ចឹងអ្វីក៏ដោយត្រូវមានចំណេះដឹងត្រូវរៀនតើមានបទពិសោធន៍យល់ណាគុំឃើញតារបស់ស្រាស្រារបស់តិចតិចតូចតូចហ្នឹងថាស្រួលអត់ស្រួលទេតើមានបទពិសោធន៍អ្នកក្រុងតែស្រែចម្ការគឺថាអត់ចេះការងារស្រែចម្ការទេហើយអ្នកស្រែចម្ការមកពេញហ្នឹងក៏អញ្ចឹងដែរគឺអត់ចេះរឿងរ៉ាវតិចការនៅពេញហ្នឹងទេជួនកាលចូលផ្ទះគេមិនដឹងបាត់ធ្វើយ៉ាងម៉េចណាញោមអូយើងត្រូវរៀនច្រើនត្រូវចេះដឹងច្រើនទើបយើងដឹងថាល្អឬអាក្រក់ខុសឬត្រូវឯតែពេលយើងមិនរៀនផងយើងចេះតែរើសរើសហ្នឹងរើសគ្រោះថ្នាក់ខ្លួនឯងណារើសរើសទៀតញោមណាអញ្ចឹងត្រូវរៀនណាញោមណាបើចង់រើសលោកល្អរើសលោកអាក្រក់តតែរៀនរៀនវិន័យរៀនធម៌ហ្នឹងបានយើងឃើញលោកល្អលោកអាក្រក់ពិតប្រាកដណាញោមណាបើប៉ុន្តែការធ្វើបុណ្យធ្វើកុសលធ្វើចំពោះបកគួរធ្វើចំពោះសំគឺធ្វើចំពោះសំបានបានជាណាញោមណាបើធ្វើចំពោះបកគួរធ្វើយ៉ាងម៉េចញោមធ្វើចំពោះបកគួរមានន័យរើសហើយញោមណាបើរើសដូចជាយើងរែងយើងសេចណាញោមណាបើប៉ុន្តែពេលយើងរើសចំពោះបកគួរឬយ៉ាងម៉េចឬថាតតែលោកនេះលោកនោះចៃអតិកានេះចៃអតិកានោះគ្រូសូស្ដាប់នេះគ្រូសូស្ដាប់នោះណាអូនអញបងអញឬក៏ក្មួយអញចឹងទៅញោមណាក៏នឹងហៅថាធ្វើបន់ឬបកគួរលោកហៅថាបដិតុកលិទានញោមណាធ្វើទានចំពោះបកគួរឬបកគួរធ្វើបន់ចឹងបានបន់ដែរតែមិនបានបន់ច្រើនទេដូចជាការធ្វើបន់ចំពោះសំធ្វើបន់ចំពោះសំធ្វើយ៉ាងម៉េចញោមញោមធ្វើបន់ចំពោះសំធ្វើយ៉ាងម៉េចធ្វើបន់ចំពោះសំគឺអរិទ្ធមានន័យចំពោះសំណាចាញោមអរិទ្ធថាលោកនេះលោកនោះនៅអ្នកធំគេចូលចិត្តនិមន្តលោកសំធំធំណាញោមលោកសំធំធំអ្នកមានបនស័កបីបីចឹងទៅចាក់ទៅណានិមន្តមកទេសនាមកទទួលផ្ត់នេះផ្សេងផ្សេងចឹងទៅព្រោះអីព្រោះលោកធំយើងធំដែរញោមធំតាមលោកអីយោដល់ពេលអងដល់ពេលបងបបងនេះអ្នកធំលោកធំអត់នៅស្រាយយកបាយទៅវិញលេងក៏អត់ផឹកអត់អត់អត់ប្រសពទៅពីខុសអត់សំឡេងក៏អត់យល់ទៅទៀតហ្នឹងហើយដល់ពេលរកតអ្នកធំចឹងទៅអ្នកតូចហ្នឹងអត់ហ្នឹងហើយដល់ពេ
ពេលអត់ចឹងទៅគឺមិនទៅវត្តខ្ញុំបានពីដើមនៅអើយុបអលីបើណាធ្វើវត្តអស់រាប់ម៉ឺនរាប់សែនដុល្លារអត់មានលោកអ្នកតូចនៅអញ្ចឹងហើយអ្នកធំវាតិចអ្នកតូចវាច្រើនអញ្ចឹងឯងយកគួរតែជួយអ្នកតូចច្រើនជាងអ្នកធំហ្នឹងយកហើយម្យ៉ាងទៀតអ្នកធំហ្នឹងសបោណាស់ហើយយកណាអ្នកតូចអត់សបោផងសតអត់ភ្លៀងក្រៃក្រអញ្ចឹងហើយជួយអ្នកតូចជួយតែមិនប្រកាន់ជួយដោយមិនសង្កល់ថាអ្នកនេះអ្នកនោះជួយដើម្បីឲ្យមនុស្សរួចផុតអំពីទុក្ខរួចផុតអំពីការលំបាកជួយដើម្បីបាត់បែដូវាឲ្យវិធំបាត់ចិត្តឲ្យវិធំណាកុំឲ្យមានសេចក្តីស្អប់នឹងវាច្រើនទៅក្នុងនឹងឲ្យមានសេចក្តីស្រឡាញ់សេចក្តីមេត្តាសេចក្តីអាណិតនឹងវាច្រើនបាទបងច្រើនអត់យកតំបន់ការចេញពីសេចក្តីស្រឡាញ់សេចក្តីអាណិតណាសេចក្តីចង់ឲ្យអ្នកដតីបានសុខបានចម្រើនរួចផុតអំពីទុក្ខណាបងច្រើនណាណាយកអញ្ចឹងហើយបើទិសដីនៃពុទ្ធសាសនាថាសង្ឃទានមិនរើសបុគ្គលអញ្ចឹងណាបើថាមិនរើសបុគ្គលលោកអង្គណាក៏ធ្វើបុណ្យលោកអង្គណាក៏ធ្វើបុណ្យណាធ្វើចិត្តឲ្យទលំទលាយឲ្យមានចិត្តមេត្តាករណាចិត្តល្អនឹងច្រើនចិត្តអាក្រក់នឹងវាថយចុះអស់ទៅនឹងបានបុណ្យច្រើនខ្ញុំហ៎ហើយបុណ្យយើងមើលឃើញចាក់ស្ដាយពេលណាយើងខំយើងស្អប់យើងមិនចូលចិត្តក្នុងចិត្តយ៉ាងមិនដែរខ្ញុំស្ដាប់ណាណាតាំងមែនតើក្នុងចិត្តណាយើងបាក់ចិត្តមែនតើកោតកាហាយមកខំខ្លាំងនេះនៅមិនសុខណាណាហ្នឹងបាបខ្ញុំបាបខ្ញុំឃើញទឹកប្រកាត់ក៏សុខណាល្អសុខនៅក្នុងចិត្តដល់ពេលអត់មានសេចក្តីសុខនៅក្នុងចិត្តទៅនៅក្នុងវាចាក៏មិនសុខបុយជីអូយនិយាយពាក្យដល់ពាក្យពាក្យសំដីចេះតែចាក់បថៃអូយដល់ពេលពាក្យសំដីក៏មិនល្អការងារក៏មិនល្អណាខ្ញុំហ្នឹងចាបាបខ្លួនឯងព្រោះបាបខ្លួនឯងពីណាអ្នកឲ្យបាបខ្ញុំព្រះលោកថាមនុស្សពុពែនកាមាថាមាមនុស្សសេថាមនុស្សមយាមនាសាជេបទុទ្ធេញភិរតិវាក្រតិវាតតណាំងទុក្ខមន្តវេតិចកកាយវាហតោបទៀងមានន័យថាចិត្តនឹងជាវិធានសម្រាប់អវ័យវ័យអំពីចិត្តបើចិត្តអាក្រក់វិញពីចិត្តប្រកបដោយទុសៈមោហៈហ្នឹងវាថាចិត្តក៏អាក្រក់និយាយក៏អាក្រក់ធ្វើក៏អាក្រក់ត្រង់ទាំងអស់ហើយដោយសារតែចិត្តអាក្រក់និយាយអាក្រក់ធ្វើអាក្រក់ហ្នឹងគឺសេចក្តីទុកហ្នឹងបដល់ឲ្យយោមហើយសេចក្តីទុកហ្នឹងគឺបានមកដល់យោមហើយមានពីណាអ្នកឲ្យខ្លួនឯងអាចធ្វើហ្នឹងក៏ហើយលោកព្រះបែបដូចជាកង់រទេះយកកង់រទេះពីណាដែលគូដើរទៅកង់រទេះហ្នឹងវាបោតាមតាមជើងគូយល់មកគូដើរតាមផ្លូវណាកង់រទេះហ្នឹងដើរតាមផ្លូវស្នាមជើងគូហ្នឹងឯងអញ្ចឹងបើយើងធ្វើសេចក្តីទុកនៅក្នុងចិត្តនៅក្នុងវាចានៅក្នុងកាយរបស់យើងហើយសេចក្តីទុកហ្នឹងតាមក្រោយយើងដូចជាកង់រទេះគូជើងឯងបាទអញ្ចឹងថ្មសុំចម្រើនពរប៉ុណ្ណឹងដើម្បីពញាក់ស្មារតីញោមមួយទៀតរឿងដោវត្តធម៌មួយហ្នឹងណា
ខ្ញុំបានគឺថាចង់ដូរនៅវប្បធម៌មួយគឺការអុជធូបឲ្យខ្ញុំណាបើខ្ញុំធ្លាប់តែអុជធូបឥឡូវនេះដោយសារទៅវត្តយើងវាតូចពេកហើយព្រាហ្នឹងក៏យើងមិនអាចបើបានប្រអួយក៏យើងមិនអាចបើបានក៏ហើយពេលណាដែលយើងអុជធូបទៅផ្សែងធូបហ្នឹងហើយមកលើញាតិញោមទាំងអស់ហ្នឹងក៏លើប្រសងលើញាតិញោមទាំងអស់ហ្នឹងពិបាកនៅក្នុងការអង្គុយសូត្រធម៌ស្ដាប់ធម៌និងធ្វើបុណ្យផ្សេងផ្សេងអញ្ចឹងត្រូវយកជើងធូបនឹងចេញយកមកត្រូវយកជើងធូបនឹងចេញឈប់ឲ្យធូបឲ្យទៀនម្ដងអហើយការដែលឲ្យធូបហ្នឹងតាមអ្នកវិទ្យាសាស្ត្រគេត្រូវជ្រាវទៅឃើញថាក្លិនធូបហើយនឹងផ្សែងធូបហ្នឹងពេលដែលយើងដកដង្ហើមចូលទៅវាអាចបណ្ដាលឲ្យកើតមហារីកយល់មកហើយរឿងហ្នឹងស្មាតដឹងយូរហើយដែរគ្រាន់តែប្រាប់ញាតិញោមប្រាប់ទៅបើជើងធូបនៅតែនឹងអញ្ចឹងហើយញោមនៅតែអុជណាញោមហ៎ឥឡូវនេះស្មាតយកជើងធូបចេញយកជើងធូបចេញយកធូបចេញដើម្បីសេចក្តីសុខដល់ញោមញោមខ្លះខាន់ស្មាតអត់ញោមញោមយើងញោមយើងសួរថាមុនគេចូលមកដល់វត្តរកឲ្យធូបអត់ទៅជើងធូបហ្នឹងណាពេលថាមើលមកគាត់កញ្ញាខាងខ្លះបានអត់យកចិត្តយកចឹងមិនខឹងហេតុព្រឹងមិនឲ្យបានទៅមកត្រៀមហ៎ធូបហ្នឹងអត់បានមើលជើងធូបតែអត់ទៅឲ្យហើយរួមមួយខ្ញាល់ព្រឹកមិញថាឃើញខ្ញុំយើងមកក្រៀមថាអូញោមខឹងថារឿងហ្នឹងតែអូនទៅបើឥឡូវបើយល់ប្រាប់ញោមចឹងថាមកពីអាត្មាហ្នឹងគិតដល់សេចក្តីសុខញោមមកពីអាត្មាហ្នឹងគិតដល់សេចក្តីសុខយើងទាំងអស់គ្នារួមទាំងអាត្មាផងហើយគុំនៅទៅចាំអុជធូបញោមអាចជឿទៅអុជធូបនៅខាងលើបានណាញោមណាខាងលើមានធូបមានទៀនណាយើងអាចអុជទៅខាងលើបានខាងលើអត់មានញាតិញោមអង្គុយទេយ៉ាងណាផ្សែងធូបមកមិនអីទេបើទៅហៀខាងលើបើត្រូវមានជំរឿនយ៉ាងញោមណាអូហើយការអុជទៀនការអុជធូបថ្វាយចំពោះព្រះរតនត្រ័យនឹងលោកហៅថាសក្ការៈបូជាញោមណាគឺការបូជាដោយគ្រឿងសក្ការៈអូទៀនធូបផ្កាព្រមទាំងភោជនាហារហ្នឹងជាសក្ការៈបូជាយើងធ្វើបុណ្យទៅក៏បានបុណ្យដែរមិនអត់បុណ្យទេណាយើងបានបុណ្យយើងដឹងណាបូជាធូបបានអីយកបូជាធូបបូជាទៀនបានហើយទៀនផ្កាតែមកបូជាទៅមកបាទព្រះលោកថាទីបតោហោតិចខុតុអ្នកឲ្យប្រទីបឈ្មោះថាឲ្យចខុគឺផ្នែកផ្នែកសម្រាប់ធ្វើអីយកគឺសម្បត្តិយ៉ាងសម្រាប់មើលបើអត់ផ្នែកគឺថាយកវិបាកធ្វើការឲ្យបាទ
រំទុកវេទនាខ្លាំងហើយអញ្ចឹងហើយតែយោមានផ្នែកភ្លឺយោមិនឈឺយោមានផ្នែកល្អអ្នកខ្លះផ្នែកល្អរហូតដល់អស់បុណ្យណាយោមរហូតដល់ស្លាប់ផ្នែកក៏ភ្លឺបាទដោយសារអីដោយសារតែបូជាគ្រឿងប្រទីបចំពោះប្រតនត្រៃហ្នឹងណាដែលយោមបានបូជាដល់ជាប្រមាណជាមកហើយណាយោមយកទៀនយកធូបរកពន្លឺបូជាចំពោះគុណប្រតនត្រៃហ្នឹងបានផលមកវិញគឺភ្លឺហើយតាមពិតទៀនធូបហ្នឹងភ្លឺមែនអត់យោមមែនតោះទៀនធូបហ្នឹងបើសិនអត់ភ្លឺចាំតែយិតយោមបូជាតើនឹងយកមកធ្វើអីបើអត់ភ្លឺផងអញ្ចឹងយោមបានដល់សារតែភ្លឺបានជាយើងបូជាអញ្ចឹងយោមហាក់អីបានជាធូបភ្លឺវិញអត់ឃើញភ្លឺហើយតោះធូបអត់ភ្លឺទេយោមនៅបានទៅទៅទៅភ្លឺបាទមកពីញោមដែលជួបបានញោមថាធូបភ្លឺអាត្មាប្រាប់រឿងមួយថាឯងបានវាធូបនឹងភ្លឺពេលណាញោមនៅក្នុងកន្លែងងងឹតខ្លាំងយកឲ្យធូបឲ្យញោមភ្លឺហើយណាញោមបានបើភ្លឺខាងក្រៅឬជាងធូបហើយគឺថាភ្លឺទេធូបនឹងណាញោមបើពលឺវាតិចជាងពលឺខាងក្រៅពលឺព្រះអាទិត្យតែច័ន្ទណាយោបើបណ្ដៃកន្លែងងឹតខ្លាំងគឺភ្លឺវាប្រយោជន៍នៅធូបនោះណាយោដូចជាអាត្មាកាលតែបួសភ្លាមភ្លាមបានគុណធូបនឹងឯងពលឺអាត្មាបួសភ្លាមភ្លាមអត់នៅកត់ទេចេញទៅក្រៅទៅរៀនធម៌យោយកយកណាយកយកទៅរៀនធម៌នៅក្រោមដើមឈើនៅក្បែររបងវត្តអីគេថាធូបនឹងឯងមើលធွာហើយក៏តែចេញពលឺគឺអាភ្លើងក្រហមហ្នឹងទៅហើយយើងមើលអសរឃើញមើលមកទួយើងតែងទៅចាណាយោអូតែងទៅថាព្រះហ៊ូទេវាមនុស្សាចមៀងកលាអចិន្ត្រយងចឹងទៅតែងទៅមួយម៉ាត់មួយម៉ាត់ចឹងទៅណាបានគុណធូបនឹងឲ្យចេះធွာញោមចឹងធូបនឹងពលឺទៀននឹងក៏ពលឺហេតុដូច្នេះបើយើងបូជាពលឺបូជាប្រទីបយើងនឹងបានពលឺយើងនឹងបានប្រទីបញោមញោមព្រះស្ដីនៃពុទ្ធសាសនាយើងធ្វើអីបាននឹងបើយើងបូជាពលឺយើងបានពលឺបើយើងបូជាមិនភ្លឺទេយើងបានងឹតញោមញោមនឹងព្រះស្ដីនៃពុទ្ធសាសនាអត់មានពីណាឲ្យទេខ្លួនយើងណាធ្វើផ្នែកញោមនឹងខ្លួនញោមណាធ្វើខ្លួនឯងផ្នែកណាញោមបើផ្នែកតិចមុខមាត់រូបរាងកាយបានកើតជាមនុស្សនឹងពីណាណាឲ្យព្រមលិខិតញោមណាព្រមលិខិតឯងគឺយើងខ្លួនឯងជាអ្នកធ្វើជាអ្នកសាងភាពជាមនុស្សបុណ្យកសលជាមនុស្សនឹងតែបានតែពុកម្ដាយអ្នកបង្កើតប៉ុន្តែបើយើងមិនចាប់បានហ្នឹងពុកម្ដាយយ៉ាងម៉េចក៏មិនកើតបានអញ្ចឹងណាមានពុកមានម្ដាយប៉ុន្តែបើយើងមិនកើតក៏វាមិនកើតអញ្ចឹងវាផ្សំគ្នាទាំងអស់គ្រប់ជ្រុងជ្រោយទៅបានជាកើតមកព្រោះជួនកាលអ្នកខ្លះកើតមកមិនពេញរូបរាងខ្វះលក្ខណៈមានទុក្ខមានទោសពីកាយអញ្ចឹងទៅគឺថាទុក្ខទោសច្រើនណាស់ញោមឈឺច្រើនជឿអីអញ្ចឹងទៅរសាអីដែលសារតែបុណ្យកុសលរបស់យើងសាងពីបុណ្យមកតិចវាច្រើនយើងបានទទួលខ្លួនឯង
នៅក្នុងសង្គមបច្ចុប្បន្នអ្នកដឹកនាំប្រទេសអ្នកនយោបាយអ្នកសេដ្ឋកិច្ចអ្នកវប្បធម៌ឯហ្នឹងគឺថាគេផ្ដល់សេវាដើម្បីជួយអ្នកដទៃដទៃណាយកបើយើងត្រលំបាកយើងຕົកអញ្ចឹងទៅគេទៅជួយយើងដោយសារសេវាកម្មសង្គមនឹងវាល្អអ្នកដឹកនាំនឹងវាល្អគេមានបែបដកធំទលំទលីអញ្ចឹងទៅគេជួយបើគេជួយគេជួយគ្រប់យ៉ាងអញ្ចឹងទៅដូចយើងឃើញស្រាប់ហើយហ្នឹងធម៌ប្រពុតញោមហើយបើសិនជាអ្នកដឹកនាំមិនល្អចាំតែជួយយើងណាញោមហ៎ងាប់ងាប់ទៅមិនគ្រួសារអញផងណាមិនជាតិអញផងណាមិនក្រុមអញផងណាអញ្ចឹងយកបណ្ដាគេមានបេះដូងល្អគេមានចិត្តល្អប្រទេសគេបណ្ដោះបណ្ដាលនៅមនុស្សល្អច្រើនអញ្ចឹងគេមានបេះដូងល្អអញ្ចឹងដើម្បីសុខទាំងអស់គ្នាហើយនៅក្នុងប្រទេសមួយតាមមិនសុខទាំងអស់គ្នាណាអ្នកមានបណ្ដាក៏ដោយក៏មិនសុខដែរណាយកតែបានអ្នកមានខ្លះវិចិត្រអាក្រក់ពេកណាឬក៏វិបាកសង្គមដោះស្រាយបានដើម្បីការពារខ្លួនឯងខ្លាចបាក់ទ្រព្យសម្បត្តិខ្លាចព្រោះថ្នាក់ដល់ខ្លួនឯងគេធ្វើម៉េចយកអើគេធ្វើផ្ទះហ្នឹងអត់មមគេធ្វើទ្វារហ្នឹងឲ្យរឹងជាប់បានយូរយល់យកអើគេធ្វើកំអួយហ្នឹងក៏ចឹងដែរចំណាប់ហើយសោគេដឹងបានជាប់ណាហើយសោប៉ុណ្ណឹងហ្នឹងគ្រប់ទៀតដាក់ឆ្កែនៅហ្នឹងទៀតយល់ព្រោះវាខ្លាចហ៎ហើយដល់ចឹងទៅសោអត់យល់អត់សោទេអញ្ញោមណាវាអត់មានសេចក្តីសុខនៅក្នុងចិត្តទេចេញទៅក្រៅនេះភ័យយោមដល់វិញ្ញាណចូលផ្ទះអញទេចាយោមតែកសោអញហ្នឹងគេកាច់បានឬអត់ទេចឹងហ្នឹងយោមគេភ័យខ្លាចអញ្ចឹងយើងត្រូវបង្ហាត់បង្រៀនត្រូវមានសេវាសង្គមហ្នឹងអប់រំគ្នាដើម្បីឲ្យស្រឡាញ់ពើល្អឲ្យស្រឡាញ់បន់អញ្ចឹងទៅមនុស្សមិនអាចធ្វើអំពើអាក្រក់បានទេបងមនុស្សចេះតែចំណែនគ្នាចេះតែស្អប់គ្នាចេះតែចង់បានលើគ្នាបេះដូងនឹងវិជាពេកចិត្តនឹងវិជាពេកហ្នឹងវាអត់សុខទេអត់សុខខ្លួនឯងអត់សុខដល់គ្រួសារអត់សុខដល់សង្គមញោមទៅធ្វើបាបគ្នាទៅវិញទៅមកគៀបសង្កត់គ្នាធ្វើបាបគ្នាវាយគ្នាសម្លាប់គ្នាធ្វើបាបតាមចិត្តអញ្ចឹងទៅសង្គមទៅយ៉ាងណាទៅជាសង្គមដេរឆានញោមសង្គមដេរឆានវាព្រោះអីព្រោះមានច្បាប់ដេរឆានញោមតែមានច្បាប់ដេរឆានសង្គមដេរឆានណាសត្វនឹងសត្វនេះយើងហៅសត្វសត្វមកពីអីមកពីសត្វនឹងវាមានធម៌របស់សត្វនឹងវាមានច្បាប់របស់សត្វនឹងរស់ដូចចង់ណាខ្លាំងគឺនៅក្នុងស្នេហហើយចង់ស៊ីណាចង់ធ្វើបាបណាប្របាននេះស្រេចអំពើចិត្តប៉ុន្តែបើសង្គមមនុស្សវាមានធម៌មនុស្សចេះស្រឡាញ់គ្នាចេះជួយគ្នាចេះសង្គ្រោះគ្នាចេះដឹកនាំគ្នាចេះប្រាប់ប្រងគ្នាចេះយកយល់គ្នាចឹងយកបើចឹងបានជាអាត្មាដោមកឲ្យទៀនយកធូបចែងនឹងដើម្បីឲ្យយោមនឹងមានសុខភាពល្អយូរវែងយោមណាខាងអាត្មាខាងសិនណាយោមហ្នឹងហើយចឹងសូមចម្រើនពរយោមប៉ុណ្ណឹងដើម្បីឲ្យយល់ហើយសូមយោមតាមចិត្តទាំងអស់គ្នាដើម្បីប្រមូលនៅបុណ្យកសលគ្រប់យ៉ាងដែលយើងបានសាងសន្សំថ្ងៃនេះយើងបានធ្វើទានបានរក្សាសីលហើយនឹងភាវនាមានការសូត្រធម៌ស្ដាប់ព្រះធម៌
ជាដើមនោះចាត់បងកសលទាំងអស់អាត្មាតំណាងជួបមុខញាតិញោមពុទ្ធបរិស័ទទាំងអស់តែជាម្ចាស់ទានប្រធានតាបុណ្យទាំងអស់នោះមកទិសជួនទៅដល់បពការីជួនរបស់ញាតិញោមទាំងអស់គ្នាមានឪពុកមានម្ដាយមានជីតាមានជីដូនមានញាតិកាទាំង7សន្តានពីញាតិការបស់ញោមខាងមេត្តាបៃតាញាតិការបស់ញោមខាងជីដូនជីតាញាតិការបស់ញោមខាងយាយទួតតាទួតញាតិការខាងកូនញាតិការខាងចៅញាតិការខាងចៅទួតព្រមទាំងញាតិការរបស់ញោមញាតិការទាំង7សន្តានទាំងអស់ទោះបីនៅទីជិតក្តីទីឆ្ងាយក្តីនៅទីនេះក្តីក៏សូមមកទទួលនៅកសលផលបុណ្យរបស់ញាតិញោមគ្រប់គ្រប់គ្នាទទួលបានហើយក៏សូមរួចផុតអំពីទុក្ខគ្រប់បែបយ៉ាងបានកើតនៅក្នុងសុខប្រទេសភពកបីខានឡើយក៏បានសុខបានចម្រើនហើយនោះក៏សូមបានកាន់តែសុខកាន់តែចម្រើនតទៅទៀតម្យ៉ាងទៀតសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលបានជួយមកក្តីមិនបានជួយមកក្តីគឺបងប្អូនកូនចៅញាតិមិត្តក្រុមគ្រួសារទាំងអស់បានប្រកបនៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុសុបានអាយុវែងវណ្ណៈសមានពណ៌សម្បល់កាយស្របពណ៌ឆាត់ឆាយសុខៈទៅបានសុខកាយសុបាយចិត្តពលៈទៅមានកម្លាំងកាយនិងកម្លាំងបញ្ញាព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានញាតិញោមប្រាថ្នានៅសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអខានឡើយអត្តមង្គេណវន្តេហង្បត្តកង សង វរត តមង ពុទ្ធេ យោ កាលិតោ ទោ សោ ពុទ្ធោ កាមតោ តង មមង អត្តមង្គេណវន្តេហង ទោ អមញ្ញ ចតុ វិតាង វរំទុសោធម្មោកម្មតុតੰមេមានឧត្តមង្គេណវន្តេហੰសង្កាញ ចតុវិធុត្តមង្សង្គេយោកាលិតោទុសោសង្ឃោកម្មតុតੰមេមានរីទៀនខ្ញុំធ្វើហើយប្រកុណាលីសូមសច្ចាអើទឹងផលវិណាជូនមេត្តាបៃតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់នេះគុំមកជួបជុំទទួលផលតែកូនចៅបានធ្វើនៅអំពើជាកុសលសូមទៀនឲ្យបានដល់ទួលមន្ទុលឆ្ងាយយ៉ាងណាកុសលទាំងអស់នឹងសូមទីពិតលើទេវតាសូមមានចិត្តមេត្តានាំផលលាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដោយបំណងកុំបីទ្វេសថាកូននៅឯណែមិនប្រហែលបានជូនមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកកូនចៅបានដែរលោក
បានជូនមកលោកគ្រូគ្នាតាមបីសាយកំសាន្តសូមឲ្យបាននៅសុខជាអូនចៅទាំងអស់គ្នាបានបូជាជូនទៅអងសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាមានរូបាព្រមទាំងញាតិសាច់សន្តានចូលខំប្រឹងប្រព្រឹត្តសាងសុចរិតធម៌ឲ្យបានសប្បាយសាសនាមានខំធ្វើទានសារភាវនាកើតមកក្នុងលោកីទាំងប្រុសស្រីមានខំរៀនសូត្រធម៌អាទានសាសនាព្រះទ្រង់ញៀនបច្ចុប្បន្នមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសែនសាន្តរាបងបានចាក់មុនទៅយ៉ាងកញ្ចិកុសលកម្មំតាព្រះជិលយ៉ាងមេមកាយេណវិជ្ជាមេញាសាសិទ្ធសេសុគតង្កតង្យេសត្តាសញ្ញិណោអត្ថយេចសត្តាអសញ្ញិណោកតង្បញ្ញផលំមយហង្សតទេពីកិកវន្តុតេយេតੰកតੰសុវិតិតੰតិណੰបុញ្ញផលំមយេយេកតੰតញ្ញជាណន្តេទេវិយាវរិយេសัตตาជីវន្តាហារេតុកាមនញ្ញពុជ្ជនាងសត្វពេលផនទុញ្ញមេចេតសាទេសាធុសាធុសាធុសេសង្ឃមង្គលំវចាពុត្តមយានយេចាលៈផនតេយើងខ្ញុំទាំងអស់គ្នាសូមទៀនស្មាលាទូព្រះគុណថ្លៃសូមមង្គលសាទាំងអំបាននេះចែកគ្នាអាស្រ័យនឹងញ៉ាំជីវិតប្រព្រឹត្តរាល់ថ្ងៃលូជាបច្ច័យដល់អ្នកពីណោ